nang sang sa chang ai mong min kon hai oi on kruon tru an nam ya thom khluon khlang nang thom tru ru tieng ktech beng dong tae chong prap smuon kom ខ្ញុំក៏ដូចជាបទចម្រៀងរបស់នាងខ្ញុំក៏ដូចជាតារាចម្រៀងទាំងអស់នៅក្នុងផលិតកម្មសាន់ដេផងដែរចាជួបគ្នាឱកាសក្រោយអត់តន់ទេតិចណឹងមិនចេះនេះចាសូមសំឡេងទៀតដែរឲ្យខ្លាំងតិចមកអរគុណចាជួបគ្នាឱកាសក្រោយអរគុណ